Ok, សូមស្វាគមន៍មកកាន់វីដេអូថ្មីដែលថ្ងៃនេះយើងសិក្សាទៅលើមេរៀនរបស់យើងបន្តទៀតគឺយើងនឹងសិក្សាទៅលើ lesson 4 គឺ review បាទ review បានន័យថាការរំលឹកឡើងវិញអញ្ចឹងយើងសិក្សាតាំងពីមេរៀនទី1ទី2ទី3ហើយមកមេរៀនទី4នេះគឺជាមេរៀនរំលឹករបស់យើងនៅមេរៀនទី1ទី2និងទី3បាទ language focus នេះយើងប្រែថាភាសាបញ្ជាក់បន្ថែមទៅលើការប្រើប្រាស់នៃភាសាអង់គ្លេសរបស់យើងតាំងពីមេរៀនទី1និងទី2បាទ focus នេះយើងប្រែថាបញ្ជាក់ language នេះគឺភាសាយើងមើលថាភាសាបញ្ជាក់យើងបញ្ជាក់បន្ថែម what is this តើនេះជាអ្វីយើងគាត់ចង់ទៅលើកតាឬអ្វីមួយទៅគាត់ថា what is this តើនេះជាអ្វីយើងឆ្លើយថា it is a book បាទវាគឺជាសៀវភៅមួយក្បាល is this a pen តើនេះគឺជាប៊ិចមួយដើមឬ yes it is បាទវាគឺជាប៊ិចមួយដើម is this a cake តើនេះគឺជានំខេកមួយឬ no it isn't ទេវាមិនមែនជានំខេកទេបាទយ៉ាងនេះ what is មកនឹង was យើងមិនអាចអាន what is ទៀតទេ was មិនចេញខ្យល់ទេបាទ it is ទៅជាស្មើនឹង is បាទអញ្ចឹងចំណុចនេះមួយទៀតគឺ what is this តើនេះជាអ្វីយើងឆ្លើយបន្តទៀតទៅដល់ it is a អញ្ចឹងទៅបើយើងដឹងថាវាជាសៀវភៅឬជាអីយើងឆ្លើយតាមនឹង it is a book it is a car it is a pen it is a pencil អញ្ចឹងទៅ is this a again is this a pen តើនេះជាប៊ិចមួយដើមឬយើងឆ្លើយបើវាជាប៊ិចយើងឆ្លើយ yes it is បើវាមិនមែនជាប៊ិចទេ no it isn't បាទអញ្ចឹង is not នេះយើងអានថា is not ស្មើនឹង isn't is not បាទចំណុច A គឺយើងសិក្សាទៅលើ listen and practice ស្ដាប់និងអនុវត្ត Hello what is this សួស្ដីតើនេះគឺជាអ្វីបាទឆ្លើយថា it's a bag វាគឺជាកាតា is this a pencil តើនេះគឺជាខ្មៅដៃឬមួយដើមឬ yes it is បាទ yes it is បាទអញ្ចឹងយើងបន្តទៅទៀតគឺយើងនឹងសិក្សាទៅលើចំណុច B គឺ point to the picture and ask your partner ថាចង្អុលរូបភាពហើយស៊ូដៃគូរបស់អ្នកអញ្ចឹងយើងចង្អុលទៅលើរូបភាពណាមួយនៅលើផ្ទាំងហ្នឹងហើយយើងស៊ូមិត្តភ័ក្តិរបស់យើង what is this តើនេះគឺជាអ្វីពាក្យយើងឆ្លើយទៅ it is a box it is a bag it is a cake it is a pencil it is the desk it is the map អញ្ចឹងទៅនៅពេលដែលយើងឃើញអ្វីមួយបាទអញ្ចឹងចំណុច C គឺ listen and practice ស្ដាប់និងអនុវត្ត is this a cake តើនេះគឺជានំខេកមួយឬ yes it is បាទវាគឺជានំខេក is this a pen តើនេះគឺជាប៊ិចមួយដើមឬបើវាមិនមែនជាប៊ិចទេយើងឆ្លើយថា no it isn't ទេវាមិនមែនជាប៊ិចទេបាទអញ្ចឹងក៏សូមអរគុណចំពោះការតាមដាននៅទស្សនាវីដេអូនេះអញ្ចឹងពាក្យ review នេះខ្ញុំមិនធ្វើអ្វីវែងឆ្ងាយទេអញ្ចឹងគ្រាន់តែការរំលឹកដល់បងប្អូនសិក្សានុសិស្សទាំងអស់អញ្ចឹងបើមានចម្ងល់អ្វីសូម comment នៅក្រោមវីដេអូនេះដើម្បីខ្ញុំឆ្លើយតបបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា